ពីដែលនេះចាំឲ្យជួយបងអត់ពីឡានហ្នឹងវាធ្វើ live នៅដៃវាទេនេះគួរនៅដៃដែរផ្លូវកដាមួយនេះផ្លូវកដាបន្តែអាព្រឹមពីព្រឹមទៅឡើងទៅមកពីគូគូគូ